សេវាកម្មគ្រប់គ្រងអចលនទ្រព្យសេវាកម្មគ្រប់គ្រងអគារដើរតួនាទីសំខាន់ណាស់ក្នុងការគ្រប់គ្រងលើសុវត្ថិភាពផាសុកភាពការសម្អាតអគារជាងជួសជុលកន្លែងខូចខាតប្រព័ន្ធទឹកភ្លើងម៉ាស៊ីនត្រជាក់កែលម្អចំណុចសំខាន់នានាធ្វើយ៉ាងណាឲ្យអគារមានភាពស្រស់ស្អាតមានអតិថិជនជួលតែតម្លៃអាចថ្លៃជាងធម្មតានិងចំណាយប្រតិបត្តិការទាបជាងមុនការគ្រប់គ្រងអចលនទ្រព្យនេះទៀតសោតបានផ្ដល់ផលចំណេញច្រើនដល់ម្ចាស់អគារជាងធម្មតានិងភ្ញៀវដែលជួលនៅមានសុវត្ថិភាពខ្ពស់ជាពិសេសភាគច្រើននៃអ្នកទិញអគារលក្ខណៈសហកម្មសិទ្ធិដូចជាខុនដូអគារការិយាល័យនៅពេលគេទិញឬជួលគេតែងតែចង់ដឹងព័ត៌មានក្រុមហ៊ុនដែលផ្ដល់សេវាកម្មគ្រប់គ្រងអគារព្រោះពួកគេចាប់ផ្ដើមយល់អំពីសារៈសំខាន់នៃសេវាកម្មនេះជាបណ្ដាទន្ទឹមនឹងនេះលោក Jovany Antonio សហស្ថាបនិកក្រុមហ៊ុន CMS Property Management ផ្ដោតសំខាន់លើការគ្រប់គ្រងអចលនទ្រព្យបញ្ជាក់អំពីមូលហេតុដែលលោកសម្រេចចិត្តបោះជំហានចូលទីផ្សារអចលនទ្រព្យកម្ពុជាដោយសារឃើញមានតម្រូវការខ្លាំងលើសេវាកម្មគ្រប់គ្រងអចលនទ្រព្យព្រោះសំណង់អគារពាណិជ្ជកម្មខុនដូមានការសាងសង់ថ្មីជាបន្តបន្ទាប់ម្យ៉ាងលោកក៏មានជំនាញនិងបទពិសោធន៍គ្រប់គ្រងអចលនទ្រព្យចង់ធ្វើការរួមចំណែកធ្វើឲ្យប្រសើរឡើងនៃវិស័យអចលនទ្រព្យនៅកម្ពុជាផងដែរមិនត្រឹមតែគ្រប់គ្រងអគារនោះទេក្រុមហ៊ុនលោកក៏យកចិត្តទុកដាក់ចំពោះអតិថិជនដែលប្រើប្រាស់អគារដោយផ្ដល់ឲ្យពួកគេនៅសេវាកម្មមានដូចជាកាហ្វេអាហារសម្រាប់សន្តិសុខនិងការធ្វើដំណើរជាដែលជាចំណុចពិសេសរឹងរិតតែធ្វើឲ្យអ្នកស្នាក់នៅចង់បន្តនៅរយៈពេលកាន់តែយូរបន្ថែមលោកបានបញ្ជាក់បន្ថែមបញ្ហាចម្បងកើតមានចំពោះម្ចាស់អគារដែលពួកគាត់មិនអាចថែរក្សាអគារដោយខ្លួនបានល្អដូចជាក្រុមហ៊ុនជំនាញក៏ព្រោះតែក្រុមហ៊ុនបានផ្ដល់នូវសេវាកម្មថែដោះស្រាយបញ្ហាអគារទាំងមូលរាប់ទាំងផ្ទៃក្នុងនិងផ្ទៃខាងក្រៅអគារប្រកបដោយវិជ្ជាជីវៈច្បាស់ដែលម្ចាស់អគារពិបាកនឹងធ្វើបានដោយឡែកលោក Scott ខៀងជាអគ្គនាយកនាគីក្រុមបានចាប់ផ្ដើមចេញរកស៊ីលើវិស័យអចលនទ្រព្យនៅកម្ពុជាអស់ពេលជិត8ឆ្នាំមកហើយដោយផ្ដោតសំខាន់លើការផ្ដល់សេវាកម្មគ្រប់គ្រងអចលនទ្រព្យ Property ដែលមានស្តង់ដារខ្ពស់ដល់ម្ចាស់គម្រោងអគារខុនដូអាផាតមិនជាដើមនៅទីក្រុងភ្នំពេញលោកបានផ្ដល់អនុសាសន៍ថានៅរយៈពេល5ទៅ10ឆ្នាំសំណង់អគារកាន់តែតម្រូវការផ្នែកសេវាកម្មគ្រប់គ្រងអចលនទ្រព្យនិងមានតម្រូវការកាន់តែខ្លាំងតែការប្រកួតប្រជែងក៏នឹងមានខ្លាំងផងដែរពីសំណាក់ក្រុមហ៊ុនផ្សេងដូច្នេះដើម្បីប្រកួតប្រជែងឈ្នះគេយើងត្រូវផ្ដល់សេវាកម្មមានស្តង់ដារត្រឹមត្រូវដល់ម្ចាស់គម្រោងដើម្បីឲ្យម្ចាស់គម្រោងជឿទុកចិត្តជាការកត់សម្គាល់មានអ្នកជំនាញអចលនទ្រព្យក្នុងស្រុកមួយចំនួនបានលើកឡើងក្រុមហ៊ុនអចលនទ្រព្យក្នុងស្រុកនាពេលបច្ចុប្បន្នមានចំនួនច្រើនក៏ពិតមែនតែគុណភាពនៃការផ្ដល់សេវាកម្មនៅមានកម្រិតដែលជាហេតុផ្ដល់ឱកាសដល់ក្រុមហ៊ុនអន្តរជាតិអាចដណ្ដើមទីផ្សារយើងបានយ៉ាងអាស្រ័យហេតុនេះវាទាមទារឲ្យសហគ្រិនខ្មែរបន្តនិងអភិវឌ្ឍសមត្ថភាពខ្លួនឲ្យបានពិសេសគឺបង្កើនចំណេះដឹងលើសេវាកម្មនេះព្រោះកម្ពុជាយើងនៅខ្វះខាតធនធានមនុស្សច្រើនតែមានតម្រូវការខ្ពស់ឯកសារយោងសហគ្រិនអចលនទ្រព្យជំនាន់ថ្មីសូមអរគុណជាអនេកសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូនានារបស់ Sovann Daily សូមជួយ Subscribe, Like, Share, Comment
និងបន្តទស្សនាវីដេអូថ្មីៗសូមមានសំណាងល្អជានិច្ចសូមអរគុណ